الحمد لله والصلاة والسلام على رسول الله. السلام عليكم ورحمة الله وبركاته. مسلمين دائم مسلمين تبقون لغرمان تي هغيني دائم تامكا عمدكي هم مرين تغي جيب بروار نبي محمد صلى الله عليه وسلم تي تلم كتاب روضة الأنوار في سيرة النبي المختار ينم مرين تغي غي تلاو تغيه الصلاح ទីលពីកងផងករ៉ូសមេតោះមីណាប៊ីមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាមយូណានអបូតាលីបអន្តោខេអន្តោខេអន្តោពេលអបូតាលីបនឹងខេណាប៊ីមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាមមង្គូតាវ៉ាណាតោះអកមាអល់ឡោះស៊ុបហានាហូវតាអាឡាណានកបតេណាប៊ីមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាមតោះតែបន្តពូតាវ៉ាកាត់កងយេនញ៉ាប់ហើយផងក៏រស់នឹងកាន់តែប្រដាក់តែយានទីហើយថ្ងៃនេះតែមានប៉ាំងទៅពីកៅឡៃហាក់គេនឹងកំពុងក៏រស់មិនបង្ងាច់កែមិនពំមានអបូតាលីបមីនពីមហម្មសឡឡាហូអាឡៃហ៊ីវសាឡាមណាយានទីថាយឡៃផងក៏រស់នឹងផងញូទំស្បាយមួយចឹងក៏យកតើអ៊ីវបោះនៃនប៊ីមហាម៉ាសឡឡោះអាឡៃហ៊ីវសាឡាមតតែបន្តមិនពូតាវ៉ាក៏កំតែនមនុស្សសែក៏មិនយាយពោមយាយលោមិនពូតាវ៉ានប៊ីមហាម៉ាសឡឡោះអាឡៃហ៊ីវសាឡាមសហិងកើបេះផងក៏រជនានយូដតោះអបូតាលីបហាប់កែតែនផងយកមិនយាយណប៉ះអបូតាលីបឡៃវហើយអបូតាលីបស្ពែពែហើយនេះជាមនុស្សកងថែមបូជាមនុស្សកងហុកកិត្តិយសជាមនុស្សកងហោឋានៈសក្កលយានិនផងកៅស្បៃរីហើយទុំស្បៃរីហើយវាយហើយខាក់កមុនហើយវាយហើយខាក់មហាម៉ាត់បឹងវូអុយមកកែមកកកផងកែវមឹងគូប៉ែប៉ាន់ប៉ាំប៉ប៉ផងកែវយានិនវេហើយនិនខាក់មហាម៉ាក់ពើញូញងាក់យានិនកែជួយបើសិនជាហូខាក់អូយានិនច្បាស់ជាច្រាកាច្បាស់ជាគ្រោះថ្នាក់ក្រុមលេងអាសាយមិនតក្រុមនេះយានិនអង្គរស្គីញោហូមរងលេខខ្ញុំយកអកាន់មិនសោះកាលផងណពីមូហាំម៉ាត់សឡឡោះអាឡៃហ៊ីវសាឡាមទីពេលដែលអបូតាលីបមាត់យ៉ូដានប្លោះគឺងាក់ព្រៃអបូតាលីបនឹងម្ពុតៃផៃក៏អ៊ីវណពីមូហាំម៉ាត់សឡឡោះអាឡៃហ៊ីវសាឡាមណតាមក៏តែនខែនមងើងផងកូរ៉ូសញោមអីខែនអបូតាលីបណាយានិនណាប៊ីមូហាំម៉ាត់សឡឡោះអាឡៃហ៊ីវសាឡាមក៏មកជ័យណាប៉ាមីកតអបូតាលីបលេតោះនេះក្តាំងណោយានិនជួយវ៉ែណាហ៊ីណែលហួជួយវ៉ែហ៊ីណាតៃហកេកងមីហកោសែអូនានយានិនទីពេលដែលណាប៊ីមូហាំម៉ាត់សឡឡោះអាឡៃហ៊ីវសាឡាមបោះមីកត
អពុតៃលិតនឹងកាន់តែល្មមល្មួយមើងពួកគេមើងពួកបង្ាច់ឆ្កែមើងពួកពុំមានផងករស្នឹងនបីមូហាម៉ាត់សាឡឡាហ៍អាយុសាលាមក៏ហុំយេណបអពុតៃលិតកែលែកវើហើយមីវវើហើយមីវវ៉ាឡៅបូនផងករស្នឹងញុំមឹកអេឡៃមិនចាក់កណុទាំងឡានតែអ្នកប្លែនចាក់កអ៊ូទាំងឡានប្លោះណៅវ៉ៃឡានខ្លះអពុតាវ៉ានេះគឺឡានអខ្លះអូចិត្តដាច់ខាតឡានអាកាន់បតពុតាវ៉ានេះសែងកើបតាលអល់ឡោះស៊ុបហានហូវតអាឡាបតដាំងសែងកើបតាលអល់ឡោះស៊ុបហានហូវតអាឡានបច្ចនាកាទីតាមរឿងនេះគឺនបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាំហៅក្លែអូដៃខាតមើងពូតាវ៉ាស់នេះនេះគឺជាឆន្ទៈនបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាំទីមកពូតាវ៉ាស់ណាតោះអកម៉ាអល់ឡោះស៊ុបហានហ៍វ៉តអាឡាវ៉ាឡៅកូននបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាំពិឈមជីនេះជីនេះមើងពូងាក់បែបមើងពូខាក់ក៏ប៉ុន្តែនបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាំកាត់ហោស្មញ្ញកំកតហោឆន្ទៈដើម្បីបន្តពូតាវ៉ះនៅទោះអកមាអល់ឡោះស៊ុបហានហូវតអាឡាកំយិនណាប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាំមីយ៉ៃសាហិនកាណាប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាំហ៊ីតែនអាបូតាលិបកំយ៉ៃណាប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាំដែរហ្នឹងវ៉ៃអីក្មូនអូយអនុតែអីលកាយកៅពេលហឺលែអគិក្ដាស់ញ៉ែណោះអគិកុំហឺណាំអគិកុំហឺខិនកៅអកាន់ឆ្កែហើយកៅហូបបកុលហឺណឹងពេលហើយហើយរៀងអត់ដាច់ខាតទីនឹងទៅយោលែអបូតាលីបកាត់ហូបរំទុយណាប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាំទីតឡាំពូជឿប៉អល់ឡោះស៊ុបហានហូវតអាឡាអូក៏ប៉ុន្តែគាត់ជឿវិញគុំកែពីនបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាំរហូតទីហូបគេហែរៀងប៉ះពលតែអ្នកប៉ាប់នបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាំអូយ៉ាងណាអ៊ីនសាអល់ឡោះតែអកាន់តំកៅវែកកែទីតឡាំមេរៀនត្រៃអតៅទីតឡាំគីតាបជីវប្រវត្តិនបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាំតែនេះយ៉ាងណាលំលកោស្លេះក្រុមនីការវ៉សាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់